สวดได้พวกไม้บอลโพนมันแพงออกเนี่ยvàขณะពេលនេះបាទថ្ងៃទី2 ខែ 3 ឆ្នាំ 2026 នៅរង្វង់មូលសម្ដេចសង្ឃជួនណាតបាទម៉ោង 6 កន្លះបាទម៉ោង 6 កន្លះល្ងាចបងប្អូនយើងបាទឃើញទស្សនវិជ្ជាទេឡានច្រើនកកមែនតែនបាទចែកជើងគ្នាទៅផ្ទះមកនេះពុំពេញហើយផ្ទះចរាចរណ៍បងប្អូនធ្វើការមន្ត្រីរាជការស្អីសពមុខវិលទៅរកតំណុំបាទវិលរកតំណុំដូចសัตว์ចឹងសัตว์ក៏វាមានតំណុំរបស់វាដែរចឹងមនុស្សយើងក៏មានតំណុំដែរបាទហត់តំណុំតូចតំណុំធំតំណុំថ្លៃតំណុំថោកហ្នឹងហើយបងប្អូនយើងហើយពេលល្ងាចភ្លើងពណ៌ស្អាតភ្លើងបាទភ្លើងពណ៌រកតាំងរូបតាំងអីចឹងណាផ្លូវទៅកោះពេជ្របងប្អូនហ្នឹងហើយផ្លូវទៅកោះពេជ្រមានតាំងរូបច្រើនបងប្អូននិយាយឡើងផ្ទះគេដាក់លឿងស្អាតបងបាទល្ងាចម៉ោង 6 នៅរង្វង់មូលសម្ដេចសង្ឃជួនណាតថ្ងៃទី 2 ខែ 3 ឆ្នាំ 2026 បងប្អូនចូលឃើញទេហើយអត់គ្លៀងទេសម្លេងឆ្លាស់ល្អបងប្អូនឆ្លាស់ល្អហ្មងmàu miền Tây của đĩa chứ màu miền Tây của đĩa chứ ngày nay ngày chán đó lương tăng ngày lần brick mà lương mưa đầy của tôi nè không hồn nên ly sau thay lý chứ nè bom ôn mưa ở kia cua lương mai âu lương này nêu hồn lên tiếp đây nè như là cá đó rồi lương ấy mà mình tối ở kia nữa không hốt đâu thôi mới mua quá lâu dương vĩnh và chun po vào phone hình hay trong phone ngày tí 2 ខែ 3 ឆ្នាំ 2026 នៅរង្វង់មូលសម្ដេចសង្ឃជួនណាតបាទបច្ចុប្បន្នណាហ្នឹងហើយអរគុណបងប្អូនជំរាបលាជួបគ្នាវីដេអូក្រោយហ្នឹង